បាទសួស្តីបងប្អូនអរគ្នានេះជាទូរស័ព្ទ Samsung A06 បើយើងសម្លឹងមើលនៅលើ top ខាងលើនេះធូលបាខាងលើនេះគឺមានរូបសោអញ្ចឹងណាអញ្ចឹងទូរស័ព្ទនេះវាជាប់ SRP ដើម្បីដឹងច្បាស់ថាវាជាប់មិនជាប់យើងអាចចុចមើលវាតាមជាក់ស្ដែងអញ្ចឹងទៅមូលហេតុដែលវាជាប់ SRP គឺទូរស័ព្ទនេះកាលពីនៅប្រើកើតហ្នឹងគឺវាមានលេខកូដម្ចាស់គេចាក់លេខកូដហើយនៅពេលដែលភ្លេចលេខកូដគេធ្វើ hard reset គេចុច hard reset ដៃអញ្ចឹងគេរ៉ាស់ម៉ាស៊ីនប៉ុន្តែនៅក្នុងម៉ាស៊ីនហ្នឹងវាមាន Google account មួយទៀតណា Google account នៅ Gmail ដែលយើងសម្រាប់ប្រើ download Play Store ហ្នឹងអញ្ចឹងវាទៀមទាហ្នឹងតែបើយើងចាំ password អត់អីទេយើងអាចចុចទៅមុខបានតែបើអត់ចាំទេគឺត្រូវតែបំពេញ Gmail ហ្នឹងចូលទាញមកអត់ត្រូវទេខុសបាត់ហើយអញ្ចឹងយើងចុចកន្លែងនេះបើសិនជាយើងអត់ចាំលេខកូដដៃទេយើងចូលដល់ Gmail ហ្នឹងយើងត្រូវតែចាំ Gmail វាប្រាប់ឲ្យយើងយក Gmail ដែលយើងធ្លាប់ប្រើពីមុនហ្នឹង Gmail Play Store ហ្នឹងយកមកវាយបញ្ចូលមកបើយើងចាំណាបើទៅវាមាន password វាមានអីឲ្យយើងបំពេញតែនេះវាប្រាប់នៅចុះសោដដែលអញ្ចឹងបើសិនជាយើងភ្លេចយើងអត់អាចទៅមុខទៀតបានទេណាឃើញទេយើងអត់អាចទៅមុខទៀតបានទេបើយើងអត់មាន Gmail អាចទៅមុខបានទេអញ្ចឹងដើម្បីឲ្យយើងអាចដោះបានគឺយើងទៅប្រើ tool ទៅប្រើកម្មវិធីដើម្បីដោះអញ្ចឹងណាអត់ទៅទេវានៅជាប់អញ្ចឹងណានេះបងប្អូនមើលកន្លែងនេះណា This device was reset to continue sign in with a Google account that was previously signed on this device អញ្ចឹងវាទាមទារ Gmail ដែលធ្លាប់ប្រើជាមួយនឹងdevice ហ្នឹងមុនពេលដែល device ហ្នឹងមានបញ្ហាអញ្ចឹងបើអត់មានទេមានតែយើងចូលទៅកាន់កុំព្យូទ័រយើងឆែកមើលតើទូរស័ព្ទនេះវា model អី version ប្រមាណអូខេអញ្ចឹងយើងប្រើ tool នេះបងប្អូននេះ same firm tool នេះយើងប្រើ tool នេះ A06 អញ្ចឹងយើងចុច info វាមើលមកនេះ info វានឹងចេញឲ្យយើងបងប្អូននេះទូរស័ព្ទនេះ model របស់វានេះ model ហើយ CAC Thailand អានេះកូដរបស់វាអញ្ចឹងណាបងប្អូន bit 4 bit 4ហើយ Android version 14ណាបងប្អូនណា Android version 14អញ្ចឹងទូរស័ព្ទនេះដាក់នេះ SMA 665S អញ្ចឹងយើងស្គាល់ model វាប៉ុណ្ណឹងហើយយើងចូលទៅដោះវាអញ្ចឹងណាអញ្ចឹងដើម្បីដោះវាបានបងប្អូនចូលមកកាន់ unlock tool នេះមកនេះ tool មួយនេះ tool នេះយើងរើសយក option Samsung ខាងលើនេះចុចលើ option Samsung ហើយចាំតិចបងប្អូននេះចុចឲ្យបងប្អូនវាយប្រមាណមិញ model វានោះយើងមើលនេះ A065 អញ្ចឹងយើងដាក់មកសក់ A លើកូដ keyboard ទៀតហ្នឹង065យើងដាក់តែប៉ុណ្ណេះក៏បានដែរ A065 មកក្នុងនេះអត់មានទេណាបងប្អូនណាគឺអត់មានទេអត់មានតែម្ដងអញ្ចឹងបើអត់មានអញ្ចឹងយើងធ្វើម៉េចនេះអានេះ A66 អានេះ 65M អត់មានទេនេះ A065S នេះមួយនេះបងប្អូនណាមួយនេះអញ្ចឹងយើងចុចឲ្យមួយនេះមកហើយយើងមកចូលកន្លែងនេះចុចកន្លែងនេះហើយយើងចូលមកកន្លែងនេះយើងទាញយើងទាញនេះមកក្រោមអស់នេះ Samsung Custom DA ចុចវាមកហើយយើងរើមើលមកមានអត់នៅក្នុងនេះដូចជាអត់មាន065ទេមានតែ055 066B 66M អញ្ចឹងទៅអញ្ចឹងយើងយក055 A055 ចុចវាមកហើយយើងចុចយកកន្លែងនេះ preloader error SRP ជាប់ Google ហ្នឹងគេហៅថា SRP បងប្អូនណានេះជាប់ចេះណានេះគេថា SRP ឬក៏ Google account អញ្ចឹងយើងចុចកន្លែងនេះបងចុច error SRP មកហើយយើងចុចទៅវានេះវាចូលចេះអញ្ចឹងទូរស័ព្ទយើងបិទទូរស័ព្ទឲ្យលុតមក
ម៉ែចុចវាលុតមកណាចុចវាលុតហើយយើងចុចវាលីបោកដកទាំងពីរហើយដោតខ្សែ USB ដើម្បី boot ណាជាប់មកហើយដោតខ្សែ USB មកមើលមើលស្គាល់អត់ហើយបងប្អូនឃើញទេហើយចប់បាទនេះអូខេហើយអ្នកពីលើនេះពេលយើងយកមកម្ដងកន្លែងនេះវា error កន្លែងនេះerror កន្លែងនេះដោយសារ model នេះវាអត់ត្រូវវាមាន055អញ្ចឹងតែក្រោមនេះវា boot ព្រមនេះមកអា boot ព្រមនេះដោយសារនេះវាមានអា model នេះអញ្ចឹងវាមាន model នេះហើយវា boot ចូលអូតូម៉ាទិកមកវាដើរមកគឺ complete នេះ CPU វាគឺ67 68 Hello នេះ G70 ឥឡូវដានណាអូខេហើយអញ្ចឹងយើងបើកម៉ាស៊ីនហ្នឹងមកវាអត់ទី boot ទេយើងចុចបើកឆេះមកយើងចុចបើកវាឆេះមកណាចាំវាបន្តិចទៅអូខេឥឡូវយើងចុច start មើលក្នុងករណីនេះបើសិនជាវាចុច start ហើយវាដើរយឺតបងប្អូនធ្វើ hard reset ម៉ាស៊ីនចោលមួយទៀតណាបើសិនជាវាយូរហើយនៅតែវាមិនទៅឥឡូវយើងចុចឲ្យវាដំណើរការសិននេះគឺជារបៀបដែលយើង bypass SRP ទៅលើ Samsung A06 ណាគេថា A06 Series A06 តែ model ពិតរបស់វាគឺ SM A065S នេះ model របស់វាអញ្ចឹងណាបងប្អូនហើយ Android 14ដល់កន្លែងនេះយើង Wi-Fi មានហើយយើងមិនបាច់ជាប់ទៀតទេចុច next ទៅបៀលវាទុំប្រហែលជា2025បងណាបៀល2025 14 Android 14 Unlock tool ខ្លាំងដែរគិតទៅកន្លែងនេះវាអាចយូរណាបងប្អូនត្រូវចាំវាអាច take time ដែរបើសិនជាយូរពេកយើងធ្វើ hard reset វាចោលមួយក្នុងហ្នឹងក្នុងករណីដែលយើងចាំវា 4-5 នាទីហើយនៅតែអត់ទៅតែឥឡូវយើងចាំវាសិនទៅដោយថាវាពល checking info យើងចាំវាសិនចំណុចហ្នឹងអញ្ចឹងបើសិនជាវាអត់ទៅវានៅតែអញ្ចឹងទេបងប្អូនធ្វើតាមខ្ញុំដកវាចេញមកណាដកដូចចេញមកហើយយើងចុចពន្លត់វាទៅចុចពន្លត់វាណាពន្លត់វាឲ្យលុតទៅបងប្អូនធ្វើ hard reset ម្ដងទៀតដោយចុចវាលឹមដកហើយនឹង power ឲ្យជាប់អញ្ចឹងយើងចុចមកនេះបកមួយមកចុចនេះស្កត់វាជាប់មកអូខេអញ្ចឹងយើងបលែង power មកទុកតែវាលឹមដកអប់លឹមបោកបានហើយចំលឹមបោកនេះអូខេអញ្ចឹងពេលវាចេញបែបនេះគឺយើងទាញវាមកកន្លែងនេះមកនេះ white data factory reset មកយើងចុច power នេះហើយទាញវាមកក្រោមមកអាហ្នឹងមកក្នុងករណីដែលវាយូរអត់ទៅយើងធ្វើអញ្ចឹងម្ដងទៀតមកយើងចុច reboot ម៉ាស៊ីនមកមូលហេតុហ្នឹងគឺដោយសារអញ្ចឹងអ្នកខ្លះឆ្ងល់ថាចុះពេលនឹងមុនពេលដែលយើងមុននឹងពេលយើង error SRP នេះហេតុអីបានទូរស័ព្ទនឹងដើរចូលធម្មតាវាដើរចូលបានប៉ុន្តែនៅពេលដែលយើងយកវាមកប្រើជាមួយនឹង unlock tool ហ្នឹងយើងត្រូវប្រើនេះបងប្អូនណានេះឃើញទេប្រើនេះអានេះគេថា preloader បងប្អូនអញ្ចឹងពេលយើងចុចនេះអាកន្លែង error នេះវាមាន preloader អញ្ចឹង
វារាយ preloader នឹងចូលហើយដើម្បីboot ឲ្យទូរស័ព្ទនោះវាស្គាល់ជាមួយនឹង tool នេះអញ្ចឹងណានេះអញ្ចឹងពេល boot ហើយជួនកាលវា crash system ហ្នឹងអញ្ចឹងវាទាមទារទូរស័ព្ទខ្លះវាទាមទារយើងធ្វើ hard reset ម្ដងទៀតដើម្បីឲ្យម៉ាស៊ីននឹងដំណើរការតាក់ទងធ្វើការធ្វើ hard reset គឺយើងកុំធ្វើ factory reset ជាមួយ tool ណាគឺយើងធ្វើ hard reset ដៃបើធ្វើ factory reset ជាមួយ tool ជួនកាលទូរស័ព្ទហ្នឹងបើកមកគឺវានៅចឹងដែរដោយសារវាត្រូវការ preloader ដូចគ្នាឃើញបងប្អូនឃើញពាក្យវងនៅក្នុងវងចុះដាក់ preloader គឺ loader សម្រាប់ទំនាក់ទំនងរវាង tool ហ្នឹងហើយនឹងទូរស័ព្ទអញ្ចឹងបើក្នុងករណីដូចនេះគឺបងប្អូនត្រូវតែធ្វើ hard reset ដូចខ្ញុំធ្វើអញ្ចឹងបងប្អូនណាហ្នឹងហើយឥឡូវយើងចាំឲ្យបដើទៅយើងចុចទៅវាទៅហើយចាំតិចវាយ៉ាងវែងបន្តិចវីដេអូនេះប៉ុន្តែវាធ្វើយើងបានយល់បានយល់ពីវាអញ្ចឹងណាអូខេម្ដងឡើយនេះយើងរើសភាសាឥឡូវខ្ញុំរើសភាសាអង់គ្លេសសិនព្រោះភាសាអង់គ្លេសគេមើលបានទូទៅភាសាខ្មែរយើងបានតែខ្មែរគ្នាយើងតែអញ្ចឹងខ្ញុំយក United States ចុចយល់ Pro មកអូខេចាំតិចអញ្ចឹងចុច Start ដើម្បីបន្តទៅមុខទៀតហើយយើងត្រូវ connect Wi-Fi ម្ដងទៀតណាបងប្អូនព្រោះមិញយើង hard reset ដាច់អស់ហើយបើយើងប្រើ internet SIM វាអាចយូរតែអានេះកូនសោកន្លែងនេះលែងចេញហើយយើងចុច set up normally មកដល់កន្លែងនេះយើងត្រូវភ្ជាប់ Wi-Fi ណាបងប្អូនណាយើងត្រូវភ្ជាប់ Wi-Fi ម្ដងទៀតកន្លែងហ្នឹងអញ្ចឹងខ្ញុំត្រូវភ្ជាប់Wi-Fi ខ្ញុំសុំតិចសិនដើម្បីភ្ជាប់ Wi-Fiអូខេយើង connect មកបន្តិចអូខេជាប់ Wi-Fi បានហើយយើងចុច next ទៅខ្ញុំបន្តទៅមុខទៀតកន្លែងនេះយើងយូរបន្តិចដែរដោយសារយើងធ្វើ hard reset សារថ្មីតែអត់សំខាន់រឿងយូរទេសំខាន់គឺយើងឲ្យតែយើងអាចធ្វើបានអញ្ចឹងណាបងប្អូនហើយ Samsung ដែលយើងកំពុងធ្វើហ្នឹងវាស្ថិតនៅក្នុង model មួយនេះហើយបងប្អូនដែលយើង info មួយ tool ទៅយើងឃើញហើយ model នេះហើយ CC ទៅមកពីប្រទេសថៃឡង់អានេះជា AP version របស់វាហ្នឹងហើយនេះជា build version របស់វាហើយ CP version ហើយនឹង CC version ហើយ bit របស់វា bit 4ហើយ IMEI អីហ្នឹងអស់ហើយបន្តមកទៀតវាមាន Doctor Status អីចឹងទៅហើយយើងមើលមកក្រោមនេះយើងនឹងឃើញ Android របស់វានេះគឺ Android 14ណា Samsung Android 14វា trigger របស់វាគឺ SOP ព្រោះនេះយើងមើលវាការវាមិនទាន់ជាប់នោះ trigger SOP នឹងឯងអញ្ចឹងយើងចាំវាបន្តិចទៅនេះចូលបានឃើញអត់មុននោះមិនវាអត់មកទេឥឡូវវាចូលបានបន្ទាប់ពីយើងធ្វើការដោះជាមួយនឹង tool unlock tool ហើយអញ្ចឹងទៅវារ៉ាស់ហើយនេះឃើញទេមកដល់នេះយើងអត់បាច់វាយចូលទៀតទេយើងអាចចុច skip បានណានេះ skip ឡើងនេះហើយយើងចុច skip ទៀតមកចូលមកទម្រង់បែបនេះយើងចុចបន្តទៀតទៅកន្លែងនេះយើងចុច skip ក៏បានបំពេញលេខកូដបានទៅចេះទៀតទៅហើយបើយើងអត់ធ្វើ hard reset ទេអត់ទៅទេនៅវិលនឹងរហូតកន្លែងនេះយើងយកកន្លែងណាកន្លែងនេះបងប្អូនយកក្រោមនេះមកនេះហើយអាក្រោមទៀតណាយកលើពិបាកលើទៅត្រូវទី1បង្កើត account ទី2 ID អីចឹងទៅយើងយកអានេះមក skip វាមកយើង accept all មកហើយយើង agree ជាមួយវាមកអូ Samsung យើងបាច់ទេកន្លែងហ្នឹងយកកន្លែងនេះវិញនេះហើយយើងចុច agree ទៅមុខទៀតអូខេយើងរើសយកក្រោមក៏បានអាលើក៏បានអាក្រោមនេះល្ងឹតអានឹង line មូតដាក់មូតនោះអញ្ចឹងយើងយកអាលើនោះទៅភ្លឺចាំតិចទៅអូខេឥឡូវយើង accept ឲ្យមកហើយយើង agree ជាមួយវាមកអូ Samsung យើងបាច់ទេកន្លែងហ្នឹងហើយ
ជោគជ័យហើយអូខេតែប៉ុណ្ណឹងបងប្អូននេះគឺជាវិធីដោះ ARP ទៅលើប្រភេទ Samsung A06 ឬក៏ model របស់វា SMA 065S អញ្ចឹងយើងចុចដានមកអូខេតែយើងចូលទៅមើល version របស់វានិង model របស់វាទាញមកយើងឃើញហើយនេះនេះ model របស់វាបងប្អូន A06 ហ្នឹងឯងយើង software information នេះ Android 14ហើយអូ BL 2024នេះអរគុណច្រើនសម្រាប់ការទស្សនាវីដេអូនេះបាទអរគុណ